พระองค์ครูอัฐิมณีมังสานพระประธานปฏิกะสมาคมประสาทนายสหรัฐเบรนังชีวิประชาติกาวัดมณีสุตารามพร้อมได้งานสมกระทั่งกรมจังปูพระองค์ครูธรรมเทราสั่งเสริมព្រះប្រធានពុទ្ធិកាសមាគមប្រសង្ឃខ្មែរប្រចាំអាសាខាប្រចាំនៅនៅតំបន់នៅអង់គ្លេសយើងនេះហើយសូមកតថ្វាយបង្គំនមស្ការចំពោះព្រះអង្គគ្រូកតិសោបណោប្រាជ្ញសរੰងជាព្រះប្រធានព្រះគណៈកម្មការនយោបាយនៃពុទ្ធិកសមាគមប្រសង់ខ្មែរប្រចាំសហរដ្ឋអាមេរិកនិងជាបច្ចេកអធិការវត្តខ្មែរចរចានៅរដ្ឋចរចាផងដែរសូមនមស្ការចំពោះព្រះមហាថេរព្រះអនុថេរព្រះបងដែលបាននិមន្តចូលរួមនៅទីនេះប្រវត្តិមានដ៏ខ្ពង់ខ្ពស់ព្រះបងផងគ្រូព្រះបងនៅក្នុងវត្តខ្មែរសាមគ្គីដល់ដំដំនៅក្នុងវត្តខ្មែរសាមគ្គីរដ្ឋនៅទីនេះធ្វើឲ្យខ្ញុំកណាទាំងប្រសងគណៈកម្មការនិងពុទ្ធបរិស័ទពិតជាមោទនភាពយ៉ាងក្រៃលែងដែលពលមានប្រសងបាទច្រើននិមន្តមកដល់ទីវត្តនេះសោះឡើយស្ទើរមកខ្ញុំកណាមុនមកនេះ8ឆ្នាំហើយមិនដែលមានប្រសងនិមន្តមកច្រើនចឹងទេមកលះហើយប្រព្រឹត្តដូចជាមកចន្លោះប្រពន្ធទៅបានជួបប្រសងច្រើនមកចូលទូទៀតទៅចូលទូកែជោគទួកម្ពីព្រះអង្គនៅក្នុងទីនេះប្រកាសសិលប្រធានគាត់លោកប្រធានទី1ទី2លោកចារ្យទៀតញោមទាំងអស់សូមធ្វើកិច្ចជារវិកស្វាគមន៍ចំពោះបងគ្រូតាំងព្រមព្រះធាននិងអបភរាភរៈគ្រូបាទាំងបានមានប្រវត្តិមាននៅទីនេះដល់អតិថិជនបងប្អូនសម្រាប់ប្រសងគណៈកម្មការពុទ្ធបរិស័ទវត្តមេបានតាមទទួលប្តីសន្តារៈនិងបានបំពេញបុណ្យកុសលជាមួយព្រះអង្គគ្រូព្រះអង្គហើយការប្តីសន្តារៈមានការខ្វះខាតចន្លោះយ៉ាងណានោះគឺគណៈសំភ័យតោះជាពិសេសចង្ហាន់ណាសំភ័យតោះនៅមេនេះអត់មានអីទេមានតែបកងតែបណ្ដឹងឯងហើយបានតោះអស់ចិត្តទេបើតាមៀបញោមចង់ដឹងតែអង្គណាខាងអស់ប្រមាណម៉ាត់ចង់ឲ្យលើដៃផែទៀតផងអង្គណាប៉ុន្តែសុំសុំឱកាសកន្លែងនឹងតិចប្រាប់ម៉ាស់ហើយតែអស់3ពេលកាន់ឲ្យតិចខាងនោះព្រះអង្គគ្រូប្រាជ្ញសរੰងគ្រូបោះថ្មដែរផ្ដល់រង្វាន់ច្រើនណាស់ច្រើនហើយបន្ទាប់ពីលោកមនគងអាមេរិកមកក៏ថ្មហ្នឹងតែនៅជូននៅក្នុងលោកហ្នឹងយកអាមាតកវត្តណាឡោមអីហ្នឹងនាំទៅវត្តណាឡោមស្ទាត់ចាក់អវត្តតុមស្ទាត់ចាក់សាក់អីហ្នឹងលោកនាំទៅដើរឈប់មកដៃមានជើងមួយហ្នឹងស្ទាត់ជាផងដែរអង្គជានៅទេអរគុណច្រើនណាស់លោកអនុសាវរីយ៍ជាមួយលោកគ្រូទឹកចោះនាំម៉ាយហើយអាមាមុនមកដល់អាមេរិកដបងឆ្នាំ2012 New Year Day នោះលោកគ្រូនាំទៅយើងទៅមើលវិបាញ់ទៅជ្រួយតើមកជាទីពេកទៅដល់មកកន្លែងចតឡានទៅដល់ពីអ្នកគ្រូហើយពីអង្គគ្រូឯងកូនទៅនោះពាក់អាវធំៗផងចប់លឹងឡាក់នៅពីចំរងជួទៅហើយទៅចូលទៅមើលយើងអាយជួទៅបងយើងដល់ទៅឈរចំរងជួយោមកហើយទៅដល់មើលគេដាក់វិធីការកន្លែងការគេសំវិបោវិបោគេនិយាយថាគ្រូឯងកូនទៅគ្រូមកពីគ្រូមកទៅអាយខុសគេហើយថាកូនសិស្សហ្នឹងចិត្តបានណាស់មិនខែអត់ទៅលេងលោកគ្រូទេដល់មកបិទហឹងលោកគ្រូបើកូនសិស្សខលទៅខ្លាចបាក់ណឹកដល់មិនខលទៅទុកណឹកបាក់យូរតាមញាតិញោមអញ្ចឹង
ដំណើរធ្វើដំណើរមិនចង់រួចប៉ុន្តែចង់មកជួបព្រះសង្ឃណាញោមណាដោយសន្តានចិត្ត
ពតជិកាយទរុនតរាទ្រុតរមែនបណ្ឌិតចិត្តពអចរៈថ្លាក្នុងប្រឹងតណត្រៃរូបពុទ្ធបន្ធមសង្ឃណាសង្សាវកសម្មតិសង្ឃដែលបាននិមន្តមកដល់វត្តនេះពដើម្បីពអសួរសុខទុក្ខប្រសង់ពុទ្ធបរិស័ទយើងនៅវត្តមែនហើយវត្តខ្មែរសាមគ្គីនេះពដែលជាវត្តពបានកើតជាច្រើនឆ្នាំមកហើយខ្ញុំប្រហែលឆ្នាំហើយ 40ឆ្នាំជាងហើយបើហើយវត្តនេះគឺបើបូកសរុបទៅខ្ញុំណាបើបូកសរុបនៅក្នុងវត្តនៅសារ៉ាតំរិចបើបូកទាំងវត្តខ្មែរសាមគ្គីនេះមួយទៀតគឺ141វត្តបាទ141វត្តវត្តនៅក្នុងសារ៉ាតំរិចមិនមែនសមាគមសង្ឃដែលគ្រប់141វត្តទេប៉ុន្តែវត្តខ្មែរយើងតាំងពីកកើតពីទសវត្ស ប៉ែតសិបមហោរហូតដល់ឥឡូវនេះគឺ141មានប្រសង់ប្រមាណជា400អង្គហើយប៉ដែលបានគង់នៅបណ្ដារដ្ឋនានាទាំងឡាយក្នុងសហរដ្ឋអាមេរិកប៉មានឡើងតែរដ្ឋខ្លះអត់មានដូចជារដ្ឋអាឡាស្ការដ្ឋណតសៅដល់ក៏តាជាដើមនឹងវៃអ៊ូមីកនឹងគឺមិនតាន់មានវត្តខ្មែរទេដោយពុទ្ធបរិស័ទយើងមានចំនួនតិច ពតិកលែងដែលពុទ្ធមហាសាស្ត្រមានចំនួនល្មមនឹងអាចកកើតមកបានដូចនេះខ្ញុំកាលណាមកភាពតំណាងដល់គណៈកម្មការប្រតិបត្តិគណៈកម្មការនិយោគនៃពុទ្ធិកាសមាគមប្រសង់ក៏ដូចជាប្រគ្រូធម្មធិរោសែនសរិទ្ធដែលជាប្រធានពុទ្ធិកាសមាគមប្រសង់ខ្មែរប្រចាំតំបន់ញូអេងឡង់ព្រមទាំងសមាជិកបងសហការីគណៈប្រតិភូទាំងអស់ ដែលសូមសម្ដែងសូមអនុញ្ញាតដោយសុតិចិត្តខ្ញុំណាដោយសេចក្តីជ្រះថ្លាអនុមោទនានៅការទទួលបដិសណ្ឋារកិច្ចរបស់ព្រះគ្រូចៅតិការប្រសង់អំពីគណៈកម្មការពុទ្ធបរិស័ទយើងដែលបានស្វាគមន៍ក៏យ៉ាងកាត់ដៅទទួលអបអរសាទរដែលព្រះអង្គចៅតិការរួមរួមរួមភើកក៏តាំងពីកើតវត្តមកនេះមិនតាន់មានប្រសង់មកច្រើនម្លឹងម្លឹងប៉ុណ្ណេះទេ ទៅទីបានប្រពន្ធតំបងក៏បូកព្រះអង្គក៏ជ័យមួយទៀតប្រភេទណាបាននិមន្តមកចូលរួមជាមួយនឹងព្រះសង្ឃវត្តខ្មែរសាមគ្គីនេះមកទទួលផតបើហើយពួកអាត្មារត់យន្តអាត្មានឹងពីពីខ្ញុំណាបើពីយ៉ាងម៉េចបើត្រាហ្វិកជាយចរាចរណ៍ណាបើយើងអរបង្ហាញថានៅតែបើមកដល់វត្តហ្នឹងមកដល់មួយ ព្រោះមកពេញមួយនាទីណាមកដល់ហើយណាស្ដាប់តែជិតដល់ដងធនបូស្តុនអាអ៊ុនត្រាហ្វិកជាប់នឹងគឺជិតអល់ហ្នឹងឯងណាណូមកដល់មួយ30%នាទីបានមកដល់ណាចាំភ័យយល់ណាព្រោះហើយនឹងឃើញថាច្បាស់ជានឹងថាព្រោះរបស់ពិសេសទទួលឡើងហ្នឹងហើយយល់ណាហើយដល់ចឹងទៅព្រោះបរំក្នុងប្រទេសផុតមកដល់ពីហ្នឹងអត់ទេយល់ណា ក៏អត់ទេក៏ប៉ុន្តែបនមានគូសលមានឧបាសិសៃមានជាមួយនឹងប្រសង់ប្រគ្រូចៅតិការញាតិញោមពុទ្ធបរិស័ទបានមកដល់ពេលវេលាព្រមមកដល់មួយ21នាទីមកដល់វត្តក៏ខ្មែរសាមគ្គីយើងនេះដោយសុវត្ថិភាពញោមណាក៏បានជាឥឡូវនេះតោះជាហួសមកដល់មកដែរញាតិញោមអត់អីទេណាមិនហាវមិនអីទេណារងចាំព្រះភិរិការសួរសុខទុក្ខអំពី ស្មាគមប្រសង់យើងទៅចាំពិសាដល់មកបានក៏បានដែរបាទមិនអីទេឡប់ស្ទើខ្វះថែមស្នូលមកទៀតបាទបាទដូច្នេះសូមត្រេកអរយ៉ាងជាអធិបារមាចំពោះប្រសង់ញាតិញោមពុទ្ធបរិស័ទទាំងអស់បាទដែលសម្ដែងនៅផែនដីភាពចំពោះប្រសង់យើងដែលបាននិមន្តមកសួរសុខទុក្ខបងហើយសូមគោរពសរសើរដល់ប្រសង់គណៈកម្មការយើងដែលបានសាងសង់វត្ត ពតុជាមរតកជាសេនាសនៈទានដល់ប្រសើរពជាវត្តសក្ការៈបូជាដល់ពុទ្ធសាសនិកជនយើងនៅក្នុងរដ្ឋមេនយើងនេះបើអត់មានវត្តខ្មែរយើងនៅទីនេះទេញាតិញោមឆ្ងាយណាស់មែនទេណាពតទៅលូវែលក៏ឆ្ងាយពតបូស្តុនក៏ឆ្ងាយទៅហ្វូរីវើក៏ឆ្ងាយដូច្នេះហើយឃើញថាមិនពិបាកកាលណាមានវត្តអារាម មួយទៅចតុយក្តីធំក្តីមានសេនាសនៈលំមពណ្ណេះក្តីនោះគឺជាទីកោះក្តៅនៃពុទ្ធបរិស័ទធ្វើបុណ្យធ្វើទានព្រោះពុទ្ធបរិស័ទ
sát dân tôi chỉ chạy bớt là vì biết tập phương Campuchia là bao dân đôi xa xe xin kriêm dân mấy cái đôi cứ mình phê phút sát sản á nhớ nhớ và bà này ta phút sát sản á nó có lòng chật là bao nhiệt nhu phút bà sát cả ná bậc luôn rút cây nấu tao đo tì ná chật tao đo tì ná cứ chật nâng anh tàn phong nòm dọc nấu sát sản á tầm miêm tầm lọc bà bây nê và bà thó bà đô bà đa sát phút đó thì cả lại cướp tư thì cả lại đối chiều vót không ai xa một kia chừng anh đối chân hai sầm khăn á đại nhất vô phân môi sát tăng và xong dân khóc prang prang và đôi sắp vào sự thó dọc kia tức đặc co sang vót đôi xin đây chân là tích cái đây chân đấy đầm bay ruông xa một kia cái này và bà ăn viên xa một kia ăn cả vót nó đấy nhớ và đôi chân hai bà đôi xa một kia bà đây là bà đôi cái này sổ sổ cái này và liếc mắng nấu mấy trả lời giác khó đảm bấy có sáng nấu sự mất thiết ở bàn cớt là được nông phương sát sản để viên cún bà rạc tân ác lây cho tiên phương tiên rửa lứt nấy bà sông phương tập hòa sát dân cực nghiêng tầm ngọt sáng mở kì mở mắt ở lâu mặt trăm bánh dây y tế mòn ní chồng ná dây tiên rương vọt thông mê sáng mở kì ba này bà cứ đáp vọt đại miên chỉ trả được nông xa rõ đảm bệnh ở hôn là to vì phần thiết cầm bị chiếm ơ và đại miên phẩm an chiếm mở rõi xe sập vọt chiếm nê và chiếm cẩn lãnh phẩm phức rõ thịt bạc và vọt mềm mạng nếm bè ta cẩn lãnh phẩm phức rõ thịt bạc rồi bóng phụ tập bòi sát rồi bóng rồi xong thẳng lại đối chứ hãy dân cắp bấy phương giang đôi mặt đây ôi chiếm mất thờ rút Sơn ạ nhà mua từ miền Anusawi nhóm đấy và để dân tự đo nhận nhiều một trăm á bọn đào tiêu tham những bức cầu lúc để vọt mai sang một ít lại lên rồi mà và tôi chưa hay từ bức cầu lúc này ca sang một kia và ca prom trip kia hay ca prom trip kia đấy cái đó được trách đại phong viên đại thang được phước tự đòi sáng thích rồi nè và sáng một kế và sáng và tự nhiên sáng một kế thỏ cho nên và sáng tự nhiên sáng một kế thỏ hay phước tự đòi sáng tự nhiên sáng một kế thỏ bình mẹ phá tự nhiên sáng một kế thỏ tăng và sáng tăng vua, tăng một lãng, tăng tổng quát, tăng vua kia nha nước tết yêu nghiên ca vua vua kia và sáng tay nâu một bước vũ đây chơi là cam của Phật Sa Sa và ngài kia đó nói sao một khi biệt như này và Phật Tử Bồ Tát trên chân đấy để giữ miên ca score của Phật Tử Sa Sa score của ta Phật Tử hiện đang nên Phật Bồ Tát miên kho sao một khi và Phật Bồ Tát miên kho sao một khi để giữ bạch tạc kia
ើងក្រុមតគ្នាគ្នាវិវាទបើមិនអាចចុះសម្រាប់គ្នាទេយើងសង្ឃឹមថាបើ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 អនិច្ចតាធម៌ប្រែថាអ្វីមិនទៀងទេណាក៏គេហៅថាសវិញ្ញាណរបស់ដែលមានវិញ្ញាណហ្នឹងក៏មិនទៀងបើអវិញ្ញាណអកាសទ្របបើទ្របសម្បត្តិរបស់ដែលឥតចិត្តឥតវិញ្ញាណបើដូចអកិសនីក្តីរបស់ប្រើប្រាស់ក្តីក៏អត់ទៀងទេបើដូចដាច់មិនហ្នឹងអាលិធម៌ណាយកណាពិចារណាទៅគឺបានធម៌ប្រមាណទេបើមិនទៀងបើជាស្ទៀវវាំងដែលអ្វីទៅប្រែព្រួលបាទលោកមកសំដែងរៀបរាប់បាទលើកទឹកចិត្តដល់ញាតិញោមពុទ្ធបរិស័ទដែលមានសាមគ្គីធម៌ហើយសូមរំលឹកថាដោយអំបញ្ញមែងសាមគ្គីធម៌នេះមិនមែនមានសម្រាប់តែពុទ្ធបរិស័ទទេប្រសងក៏ត្រូវមានសាមគ្គីធម៌ឲ្យខ្លាំងក្លាជាងពុទ្ធបរិស័ទទៀតដែលប្រសងដែលជាអ្នកដើរតាមមេគាបន្ទាត់នៃប្រសម្មាសម្ពុទ្ធជាបញ្ញខេតជាស្រែបុណ្យដល់ប្រសើរជាសំសាវកនឹងក៏លោកមានការសិក្សារៀនសូត្រក៏នៅក្នុងក្បួនខ្នាតគម្ពីរមត្រៃឧត្តមបានស្ដាប់ដូច្នេះហើយបានដឹកនៅក្នុងសារនៃពុទ្ធសាសនាហើយប្រសំក៏សម្ដែងនៅសន្តានចិត្តដែលប្រកបដោយការព្រមព្រៀងគ្នាបាទហើយសម្មគីនេះប្រសម្មាសម្ពុទ្ធព្រះអង្គចែកជាជាតិ3បើកាយសម្មគីបើការព្រមព្រៀងដោយការងារដោយកាយកម្មកិច្ចការទាំងឡាយដែលសកម្មភាពបើដោយការរៀបចំដែងដោយដំណើរកិច្ចការនិមួយនៃខាងសង្គមនៃខាងសាសនាដែរឲ្យមានការព្រមព្រៀងជួយបើដើម្បីសង្គ្រោះនៅអ្វីទៅដែលអជាប្រយោជន៍ដល់សង្គមនិងពុទ្ធសាសនាបើវិច័យសម្មគីគឺការប្រំព្រៀងបើដោយសម្ដីវាចាការនិយាយបើវាចាដែលនិយាយទៅគឺប្រះចាក់នូវទុច្ចរិតទាំង4យ៉ាងបាទទុច្ចរិតទាំង4យ៉ាងគឺមិននិយាយកុហកភូតផលឲ្យគេវិនាសបាត់បង់ទ្រព្យសម្បត្តិជីវិតជាដើមបើមិននិយាយការជាបន្តិចបដាសាដាក់គ្នាការមិននិយាយសោកសៀនបាទឬដងបាទនិយាយដើមបាទដល់គ្នានឹងគ្នាណាមិននិយាយឥតប្រយោជន៍លះលោះគ្រប់បែបយ៉ាងទាំងអស់ណាដើម្បីសាមគ្គីហ្នឹងគឺមានសុចរិតមានបច្ចេកសុចរិត4ដល់តា4ហ្នឹងគឺជាវិជ្ជាមួយបាទសម្រាប់អបស្ទោបាទសម្រាប់ញ៉ាំនៅបច្ចេកសាមគ្គីវាចាឲ្យមានការព្រមព្រៀងគ្នាការនិយាយស្ដីបាទដូចជាញាតិញោមពុទ្ធបរិស័ទបាទប្រសងគណៈកម្មការយើងណាបាទដែលយើងក៏កើតវត្តអារាមហ្នឹងដែលមានកាយសម្មគីការព្រមព្រៀងដោយផ្លូវកាយគណៈកម្មការប្រសងយើងមកជួយការងារវត្តស្ថាបនាវត្តខ្លះទៅស្ម័គ្រចិត្តវលន្ធាញោមណាមានវលន្ធាមកជួយកិច្ចការវត្តទេបាទមានណាញោមណាវលន្ធាមកបោះមកសម្អាតមកជូតចានលាងឆ្នាំងមកបាទសាងសង់វត្តជាដើមណានឹងគឺសត្វតែណាកំពុងសាមគ្គីដោយកាយបើវាចាយាយោមកវត្តបើមកវត្តអត់មានគិតថាញោមដាក់មានដាក់ក្រញោមធ្លាប់ធ្វើមន្ត្រីធ្លាប់ធ្វើជាវាយធ្លាប់ធ្វើអង្គការទេមានទេញោមទេអត់មានធ្វើឯកតោទេគឺទៅមកវត្តជាពុទ្ធបរិស័ទតែមួយបើមានសន្តិវាចាល្អរយៈតែដល់គ្នាទៅវិញទៅមកបើការអង្គុយសូត្រធម៌ស្ដាប់ធម៌ដោយព្រមព្រៀងនឹងលោកខាងដើមវិជ័យសាមគ្គីបាទមនោសម្មគីគឺសំដៅទៅដល់ចិត្តបាទការគិតនៅអារម្មណ៍ទាំងឡាយទាំងឡាយហ្នឹងគឺប្រកបដោយចិត្តដែលមិនបន្ទុសរាយមិនគិតដើម្បីបន្ទុសរាយអ្នកដទៃមិនចង់គំនុំគុំគួនខឹងក្រោធយល់ណាដើម្បីឲ្យអាកម្លាំងចិត្តសម្មគីហ្នឹងគឺធ្វើដូចបន្តិចដែលចិត្តរបស់យើងទាំងអស់ហ្នឹងបកមានអ្វីគឺមានមេត្តាធម៌ណាទឹកចិត្តប្រកបដោយសេចក្តីស្រឡាញ់រាប់អានគ្នាមានមិត្តបងប្អូនសាច់សាលល្អិតប្រកបដោយករុណាធម៌គឺអណិតអសូរគ្នាទៅវិញទៅមកបើមិនមានការបៀតបៀនបើញ៉ាំងនៅសន្តានចិត្តប្រកបដោយបញ្ញាជាសម្មាទិដ្ឋិយល់ឃើញត្រូវតាការធ្វើវត្តអារាមនោះគឺជាគោលការណ៍មួយដ៏ធំដ៏ពិសេសហើយទៅតាមអវ័យទៅដែលយើងធ្វើដោយត្រឹមត្រូវដែលយើងប្រកបដោយបញ្ញាជាសម្មាទិដ្ឋិយល់ណា
ព្រះយើងយល់ឃើញថាជាការល្អហើយព្រោះក៏សាងវត្តដើម្បីសក្ការៈបូជាដល់ព្រះសង្ឃដល់ពុទ្ធបរិស័ទទាំងឡាយជិតឆ្ងាយផងព្រោះក៏សាងវត្តនេះដើម្បីជំនឿនិងជនទាំងឡាយព្រោះគោរពបូជាដើម្បីលើកតម្កើងពុទ្ធសាសនាហើយដើម្បីជាអឺនិរន្តរភាពនៃពុទ្ធសាសនាគ្រប់តរៀងរៀងទៅអនាគតកាលផងអញ្ចឹងណាដូច្នេះហើយយើងយល់ពុទ្ធបរិស័ទទាំងឡាយ ការសាមគ្គីនឹងសំខាន់ណាស់បានជាពុទ្ធិកាស្មាគមប្រសងខ្មែរសរុបតាមរិទ្ធចង់ឲ្យប្រសងយើងទាំងអស់គ្នាក្នុងសារដល់តាមរិទ្ធសាមគ្គីដែរយល់ណាមិនមែនសាមគ្គីតែអួនប្រាំវត្តមកតំបន់នឹងទេចង់ឲ្យមានការសាមគ្គីតំណៈតំណងរាប់អានគ្នាហ្នឹងតាំងមហាទេអនុទេពិឃោសសាមណេរទូទីណាក៏ដោយគឺថាមានការរាប់អានគោរពនៅគ្នាទៅវិញទៅមកក្នុងនាមជាប្រសង ណាប្រសងខ្មែរកណ្ដាលខ្មែរក្រមខ្មែរលើប្រដេសសត្វតែជាប្រសងពុទ្ធសាសនាខ្មែរយើងតែមួយដែលយើងដើរតាមផ្លូវមាគ៌ានៃពុទ្ធសាសនាយើងចង់បានយ៉ាងណាអូចង់បានយ៉ាងណាដូច្នេះប្រសងក៏ចង់បានសាមគ្គីទាំងអស់គ្នាណាកាលណាយើងចង់បានសាមគ្គីធ្វើម៉េចរក្សានៅសាមគ្គីធម៌យ៉ាងណាណាប្រសងសាមគ្គីធម៌ ធម៌មានអាត្មាចិត្តបរមដឹកដៃដៃក្រែងបាទដៃទៅលឿនដែរណាយល់ណាបាទបាទមានបីទៀតសំខាន់ណាស់យល់ណាណាសាមគ្គីធម៌ណាសាមគ្គីភេទណាហើយសាមគ្គីភេទតកញាតិញោមចាំណាដើម្បីរក្សានូវសាមគ្គីធម៌ញាតិញោមគណៈកម្មការក្តីប្រសងចោលរិកាក្តីក៏រួមទូយល់អំពីបីចំណុចនេះទៀត បើសាមគ្គីធម៌បានលើកឡើងហើយគឺយើងសាមគ្គីព្រមព្រៀងដោយកាយវិជ្ជាចិត្តបើសាមគ្គីភេទហ្នឹងប្រែតែធម៌បែកបាក់គ្នាបើភេទទាំងហ្នឹងប្រែតែបែកបាក់គ្នាបើដោយប្រការណាមួយដែលយើងមានការខ្វែងគំនិតគ្នាមិនចោះសម្រុងគ្នាមានការយល់ខុសណារឺក៏មានអង្គតិខុសណាមួយកើតឡើងមានឆន្ទាកតិលំអៀងប្រុសស្រឡាញ់ក្តីលំអៀងប្រុសស្អប់ក្តីលំអៀងប្រុសភ័យខ្លាចក្តី លំអៀងប្រុសភាពក្នុងផ្លូវទាំងឡាយដែរក៏ធ្វើឲ្យបែកបាក់សាមគ្គីដែរចឹងណាបើធរដែលយើងខ្វះនៅមេត្តាករុណាធរដល់គ្នាក៏ជាហេតុនាំឲ្យបែកបាក់ធរសាមគ្គីគ្នាដូច្នេះយើងយកពុទ្ធបរិស័ទនឹងរៀនទៅសិក្សាទៅវត្តហាត់ស្ដាប់ធម៌ព្រះសង្ឃណារឿយៗណាធរសំដែងដោយផ្ទាល់ក្តីដោយធម្មវិធីក្តីដោយ YouTube ក្តីដោយ Facebook ក្តីបាទដោយលោកគ្រូអឺគឹមមុធីណាលោកអាសា ហើយយើងដឹងថាលោកដៃគូជាមួយណាណាចូលហ្នឹងបើលោកដៃគូជាមួយលោកគ្រូជួនកក្តាដល់លោកថាលោកគ្រូជួនកក្តាទៅទីជាមួយយូរអស់ក្រែយូរអស់ក្រែទេអស់ក្រែគុំទៅម្ដងណាគុំលើអីយំហ៎បើអស់ពីក្រែទេសនាគុំលើក្រែកៅអីអញ្ចឹងណាលើក្រែតូចណា ព្រោះហើយក្រែដៃគូរបស់លោកនឹងរាប់ពាន់ហើយរាប់ពាន់ក្រែយំដែរដូច្នេះយើងបានស្ដាប់ប្រធមណាប្រធមតម្លៃនឹងហើយដែលញ៉ាំងនៅសន្តានចិត្តរបស់យើងជួនជ្រាបព្រោះគោរពខ្លឹមសារនៃពុទ្ធសាសនានោះនាំឲ្យមានសាមគ្គីផងកើតឡើងយ៉ាងខ្លាំងក្រៃលែងអ្វីដែលយើងមានអរកម្មរកអារិភាពអីប្រកាន់គ្នាគ្នាមិនតិចនឹងគឺថាយើងបោះចោលឲ្យអស់ញោមណារៀនបោះ ណារៀនចម្រាស់វាទៅណាដើម្បីធ្វើម៉េចក៏ឲ្យមានសាមគ្គីភេទព្រោះសាមគ្គីភេទហ្នឹងប្រែតែធម៌បែកបាក់គ្នាហ្នឹងកើតឡើងហើយសាមគ្គីភេទតកាហ្នឹងទៀតណាមានន័យថាធម៌បែកបាក់សាមគ្គីដោយមានអ្នកចាក់ចុចយល់មិនណាតើមានក្រុមនេះចាក់ចុចមានខាងក្រុមនោះចាក់ចុចបងខាងក្រុមនេះល្អក្រុមនេះមិនល្អណាប្រសងចោលតកាយ៉ាងនេះយ៉ាងនោះ ណ៎ដូច្នេះហើយការចាក់ចុចការសោកសៀនមកជួបបាយគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យវត្តសាមគ្គីខ្មែរសាមគ្គីនឹងបែកបាក់គ្នានឹងក៏យើងប្រុងប្រយ័ត្នណាសំខាន់អ្វីទៅដែលពុទ្ធបរិស័ទយើងមានជំនឿជឿថាប្រសងនឹងដឹកនាំល្អព្រោះបើជាពុទ្ធបរិស័ទនឹងមានរបៀបមានរៀបរយសាមគ្គីធម៌ស្រស់ស្អាតសធាបង្កេតបង្កងដល់ប្រសងស្រស់ស្អាតហ្នឹងមកពីអីក៏មកពីអ្នកដឹកនាំ ព្រោះមានបញ្ចោតកាមានប្រសងមានគណៈកម្មការដល់ទីនេះលោកដឹកនាំល្អដែលយើងយល់ពុទ្ធបរិស័ទបានដឹងបានយល់បានស្គាល់អំពីធម៌អាសធាជ្រះថ្លាទៅដល់គ្នាមកសស្រាក់សស្រាំដោយសាមគ្គីធម៌ណាដូច្នេះយើងគោរពជឿយ៉ាងដូច្នេះកុំឲ្យមានការជឿទៅលើអ្វីទៅដែលគេនិយាយសោកសៀន
ពោយុញញងថាវត្តរំចេញចុះលោកចេញចុះគណៈកម្មការនេះនោះដូច្នេះយើងសង្កត់ថាអ្វីដែលធ្វើបានស្អបានចម្រើនលោករឿងពោយិតញោមនឹងគឺអនុវត្តខិតប្រឹងធ្វើបន្តដោយសាមគ្គីភាពសាមគ្គីធម៌យ៉ាងនេះដើម្បីកម្ចាត់នៅសាមគ្គីភេទនិងសាមគ្គីភេទកៈធម៌នោះចេញអំពីសន្តានចិត្តនៃវត្តខ្មែរសាមគ្គីរបស់យើងយ៉ាងនេះអញ្ចឹងអាត្មាភាពមិនធារតិកាយូរទេ ដោយក្លែងតែប៉ុណ្ណេះដើម្បីជាធម្មរងដល់ពុទ្ធបរិស័ទផងហើយរួមមួយទៀតហ្នឹងគឺរស់អាហាររបស់យើងពុទ្ធបរិស័ទបាទអញ្ចឹងអាត្មាសង្ខេបដោយក្លែងក្រែងមានលោកគ្រូ២អង្គណាសាច់លើដាក់កម្មវិធីហ្នឹងណាមានបន្ថែមពីអង្គយើងចាំស្ដាប់លោកគ្រូ២អង្គឯងបន្តិចបន្តិចឯងខ្លះទៀតទៅលោកមានសំឡេងទឹកដំបាទហើយមានលបយ បន្ថែមនៅរៀបកថាអាយ៉ាងថាខ្លះដើម្បីចែកជូនណាអញ្ចឹងសូមអរគុណអ្នកព្រៃអរប្រគិនពរដល់ព្រះគ្រូព្រះចៅតិការនៅវត្តព្រះគ្រូប្រាក់ផលីបានមិនមិនទៅដល់វត្តមនីស្តាដែរណាហើយលោកគ្រូសុផាត់ព្រះអង្គព្រះសង្ឃព្រះតេជគុណព្រះគ្រូគ្រប់ព្រះអង្គហើយសូមជូនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានប្រកប ដោយពរទាំងប្រាំអាការគឺអាយុវណ្ណៈសុខៈបលៈបរិធានៈសម្បត្តិ៣មនុស្សទេវតារៀងរៀងរហូតដល់សម្បត្តិព្រះនិព្វានសូមអនុមោទនាសាធុសាទីបឋមខ្ញុំព្រះករុណាមកភិកសូមនមស្ការចំពោះគុណប្រដៃរតមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃរតដល់សេចក្តីគ្រប់សក្ការៈដល់ពងពោះពីខ្ញុំទាំងអស់ សូមនមស្ការចំពោះព្រះភិក្ខុនីព្រះប្រធានព្រះកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីគោរពសក្ការៈសូមនមស្ការចំពោះព្រះធម្មមធេរោសង្ឃរិនព្រះគ្រូនិងប្រធានបណ្ឌិតសាខានិងព្រះភេរាមភេរៈគ្រប់អង្គដោយសេចក្តីគោរពសក្ការៈពីខ្ញុំផងចម្រើនពរដល់ញោមម្ចាស់គណៈកម្មការពុទ្ធបរិស័ទទាំងអស់នៅក្នុង ពោជើងវត្តមិនយើងនេះក្តីឬក៏វត្តខ្មែរសាមគ្គីក៏ដូចជាវត្តនានាដែលបានអញ្ជើញមកញ៉ាំងសភាមានការប្រដេកសន្ធារៈប្រគិនធាត់ដល់គណៈសង្ឃក្នុងពុទ្ធកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកដោយសេចក្តីរាប់អានរបស់ខ្ញុំកណាអាត្មាភាពចង់ឆ្លងដោយព្រះគុណព្រះប្រធានដែរចង់អេរឺមានទាំងប្រតិការនិងរបៀបនឹង ប្រមាណកន្លែងអីមកអីកន្លែងនៃប្រទេសសន្តារៈក្នុងទលុងទលាយហ្នឹងឯងបំផុតនោះគឺព្រះអង្គហែកត្រង់ផងហ្នឹងឯងគ្រូផ្សេងផ្សេងមិនសូវប្រមាណទេអាត្មានឹងដាក់ក្របបញ្ជិតចងមកជួបប្រមៃហែកបានហែកទល់បានហ្នឹងផងឯងតែការពិតហ្នឹងឯងគ្រូម្ចាស់ប្រាក់ផលីនេះគឺកំណើតកើតជាបុរៀននៅវត្ត អតីតព្រះមនីកសលសោហាយវត្តបងរៃឃុំក្រោលគោស្រុកស្វាយរៀងឥឡូវនឹងគេដាក់ថាស្រុកស្វាយជ្រុំខេត្តស្វាយរៀងនឹងហើយមានប្រព័ន្ធដាក់គណៈសង្ឃថានឹងដាក់ថាគ្រូនេះកសលសោហាយប្រសូតនៅខេត្តណាឯនោះតែមិនសំខាន់នេះរឿងខេត្តគាត់ទិសនាមប៉ុណ្ណឹងថ្ងៃហើយមែនតែនទៅ គឺខ្ញុំប្រកាសណាថាភាពនឹងលោកគ្រូប្រាក់ពលីនឹងអង្គម្ចាស់នឹងគឺរួមឧបជាតែមួយគ្រាន់តែញោមដឹងស្រាប់ហើយបន្លាខ្លះដូចជាប្រសាំងសំខួរជាដើមតើប្រកាសណាម្ចាស់គ្រប់អង្គអស់លោកអ្នកទៅស្រួយគ្រប់បន្លាឬបានស្រួយនោះធម្មជាតិ ចេញមកនេះគឺស្រួយឯងម្ដងផងគាត់ដាក់ទីតាមឯស្រោចទឹកតែម្សានោះស្រួយយ៉ាងណាព្រះគុំចាក់ពលីចឹងដែរចុងកាលណាថាភាពគាត់ណាវាយវត្ថុបងប្រមាណឆ្នាំនេះតែមើលទៅដូចខ្សែសំសាមសំឯនឹងហ្នឹងហើយប្រកាសពិតចុះដល់សពហើយនឹងគាត់ណាចកឹះបន្តិចដូចច្រឡោះនោះព្រះអង្គស្ទុះដូចបលាប្រសាងនឹងសពជាងបងហើយព្រះអង្គទុកថាជាគ្រូតាមការទូលមាន មានតែក្នុងពុទ្ធអាវាសឬក៏នឹងឯងចាស់ប្រជាចាស់នេះខែមរៈជាតិជាដើមក្នុងកណាទទួលរកអានដំណឹងអំណរព្រះអង្គតាមលទ្ធភាពតែ
ែក៏លោកហ៊ានទទួលថាជាសិស្សដែរគណៈការរស់អានជាសហធម្មិកានឹងហើយលោកអង្គកម្មនាថ្ងៃផងណានឹងហើយមួយទៀតសូមប្រគេនដំណានផងមុនដល់អធិន័យមកដល់ភ្លាមញោមបាលិកានឹងហើយជាស្រ័យពេជ្ររបស់ញោមនឹងចាស់ពីគេនេះបន្តទៀតវត្តថោតកណៈសងមុនមកជួបដូចគុណចរចាទៀតជួបមែនជួបមែនប៉ុន្តែគុណមុនមកម្ដងនោះអត់មានស្នោទេអត់មានស្នោលើកមុនទេហើយបន្ទាប់ពីញុំចេញផុតអង្គចាស់ផលីទឹកសັດគ្រូមុនសឹងកន្លែងនឹងយកទៀតទៅកាលដែលស្នោមុនមុនមកសឹងបានយកឥឡូវមុនប្រទៀនមកយកទៅបានផ្ាដោះស្រាយដោះយករីខ្លួនញុំខាងនៅរដ្ឋគណៈវិខិតទៀតហើយតំបន់មាសាពិសេសមួយចំនួនតែការពិតមករដូវស្នោនិយមស្បអាត្មាសឹងបតុបលើនោះព្រះអង្គប្រាក់វៀននោះបើពង្អួយមកយកក្នុងបងស្នោផងមានពីភួយនៅបតុបនោះរកស៊ីប្រមូលអស់ហើយមួយពីរជាន់ផងពីរអង្គមួយចាំការអង្គរៃពីរអង្គពីរបតុបនោះលោកគ្រូបង្ហាត់ព្រះអង្គផ្ទាល់នោះខាងណាបានទេលោកគ្រូយន់ឯងលោកគ្រូដូចម៉េចកណានេះវាមកនៅ5 10ឆ្នាំដែរនៅអាមេរិកហ្នឹងអាឡឹងម៉ែនម៉ែនពុទ្ធជាសម្បើមហ្នឹងវោអស់វិញហើយឯងលោកគ្រូអង្គនោះព្រោះតែកណាសឹងអង្គដែរទៅលោកគ្រូអង្គមកអន្តជាជាយ៉ាងហ្នឹងហ្នឹងការពិតបើប្រមួយមកយកផងផងហ្នឹងហើយបើប្រមួយមកយកផងដល់ព្រឹកឡើងលោកប្រភពញោទៅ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 ពីអង្គមកអានអង្គចាស់ពលីគ្រូនិមន្តវិខានយគូខ្ញុំញ័រទៅពីព្រះអង្គហ្នឹងរឿងអស់ឲ្យពោះហ្នឹងនៃទឹកឃើញយគូហ្មងមើលទៅភួយរៀងដូចស្បុកជ្រូកជាងមកមកទុកហ្នឹងខាងអត់ទេប្រព័ន្ធក្តៅយ៉ាងណាដាក់ទៅម្ដងវិញក្តៅតែដាក់ញោមផងឥឡូវនេះនិមន្តនិមន្តសពសឹងហ្នឹងបកាយយករឹងខ្លួនទៅយកបកាយនោះអត់នៅទេនឹងឯងលោកស្រោយុំហ្នឹងឯងរឿងហ្នឹងទៅកូនសាប់យកមកនឹងអាសាគ្រូមកមងរុកបានបានផងនោះទី1ផងនឹងថាមន្តទៅអលង្ការស្មានជូនទៅដើមថោនហ្នឹងមិនទៅចំកន្លែងបាញ់វិជ្រុយទៅចំកន្លែងរៀបអភិវិភាក្រំភូមិគ្រូវិសិទ្ធសត្វអាចកិត្តវែងដូចណែមកសក់ទឹងម្ដាយមកជួយមកប្រទេសកម្ពុជានៅនោះគេថាទេពីពីអង្គាមករៀបការដែរមាននឹងពីរដែរហើយគេដាក់200ដុល្លារផងហ្នឹងហើយម្លាយចុះនឹងអាភិភិយទៅដល់លោកគ្រូឯងកន្លែងចុះអាភិភិយទៅអូនដល់ផងនឹងចេញមកក្រោយទៀតហ្នឹងហើយគេថតចូលផ្សាយពេញទឹកពេញដៃផងហ្នឹងហើយនឹងចំណានពោពីរឿងអង្គចាស់ប្រពលីជាមួយគណៈសាធិភិយនឹងមិននៅអលង្ការទី2ទៀតភ័យជាងនឹងភ័យដែលញោមគណៈកម្មការពុទ្ធបរិស័ទនិសន្ធារៈមានអមិសនឹងជាដើមនឹងមាននឹងផ្ាត់ទទួលដាក់ត្រីត្រាក្រហមព្រមព្រៀតនឹងសន្ធិតែគណៈសង្ឃច្រើនអង្គដែរហើយញោមក៏ច្រើនគ្នាដែរនឹងពិសាភោជនាហារមានអាហារពិសេសនឹងមិនជាការអីទេចែកចាយប៉ុន្តែដល់ព្រះចាស់នឹងហើយប្រាក់ផូលីនេះធ្លាប់និមន្តទៅ order ភេសជ្ជៈហៅញោម order ភេសជ្ជៈប៉ុណ្្នឹងនេះ2ទេហើយគេសួរថា order ប្រមាណថា2ហ្នឹងហើយដាក់អាឡតមកអាធំជាងគេមកដល់ភាសាមិនបានធំជាងអសរនេះអាធំជាងប្រូ2មកហ្នឹងផងខ្ញុំជឿខ្លួនមកអូហ្នឹងថាធំជាងគេហ្នឹងគេស្គាល់ថាធំជាងគេគឺអាធំហ្នឹងល្មមផងគួមកលោកគ្រូហើយនេះជាឆ្នោតនេះក៏ភាពជាក់នឹងថ្លៃណាស់ហ្នឹងហើយសោទឹកផ្នែកហោជាប់ប្រហងផងនេះអាភ័យខ្លាចតែគួងនឹងទៅអូដឺរឿងនឹងមកទីដាច់ចោលផងហ្នឹងហើយលោកប្រាក់ពលីផងហ្នឹងហើយខ្ញុំដាក់ហ្នឹងហើយអង្គលោកបានបោះយកមកឲ្យគូបរិយាកាសនៃការបោះហ្នឹងហើយនឹងក៏ហៅថាគាត់ឲ្យបោះអារម្មណ៍ឬកាភះដែលថាទុតិយអញ្ចឹងហ្នឹងហើយតទៅនេះសូមញោមថាតាមអាត្មាមួយឃ្លាហ្នឹងណាហ្នឹងហើយញោមថាអរគ្នាបងក្នុងមួយជីវិតបិទ
miền đồng lai rô lơ phản đấy a srai cảm phò nét miền nét cỏ cung chăm bạch ngò con ba bàn tró phò giáng sục rật ác nô mô tình đi chúng ta có nhóm cả nà thoa thiếp thà mình cần mày của phôn thế cái lô hai tớ hai màu tại cả bất cứ nhàng nâng ai bạc giá cả nâng ai miền ca nâng ai sạc bài cái lô chìa nhàng thì ở từ lúc từ liếng ở bì nâng ai ca dô bật tê dô thật tốt đặc để xâm thái đẹp nâng rịp cho ông phót nâng ai xâm rạp cho kênh đào thần này thần áp xong ông phụ đi cặp thần áp cung xong hai phóng hay mùi tiết nhôm tha tàng mặt má to từ tiết nâng sam mà ký sam mà kia nắng các báo sọc hào ca prom thiên khía sam mà kỳ khía kia hai nò mớ nấu sạch đầy sọc các nò mô tình đi nhôm mà càng nà thả thiên châu luôn bỏ nè để cái đầy cua bổng cua xôm đầy cun bật thiên bóng cụ bóng ở lúc nè bụng bột bòi sắc bật mịt tàng